អូឆាននេះជាខ្លាំងវីដេអូមកលោកនឹងយកកាមេរ៉ាមកដាក់ស្រួលឡើងដាក់មួយណាអូខេបាទហ៎អានេះតែតណងអាតែតតែកុំមកចឹងលុយតែដុល្លារតែនឹងអស់តែនៅកងមកអូអានេះអានេះអានេះឆែអានេះពីទៅអីគេដល់ដល់ដែរអូមកអានេះដែរជើអូតោ9000ខ្ញុំអស់9000កៅ9999ណែជីណែតាមអូនេះអីគេកុំមកអានទៅឲ្យអានខ្លួនហាណែណែទៀតណែស្អាតបោចិននេះដែរគំរូ2នេះដល់ពូចង់លៀនអូមកលៀនទូ2នេះក្រាស់មកនេះ100ឡា100ឡាអូអត់ដែរអើយកមកនេះមក